ដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការនីតិវិធីសម្រាប់ការជាបន្តសូមអញ្ជើញមេធាវីការពារក្តីជាតិបន្តនៅដែនថ្លៃការស្ដីសន្និដ្ឋានបញ្ចប់កិច្ចពិភាក្សាដេញដោលរបស់ខ្លួនសូមអញ្ជើញសូមអនុញ្ញាតបន្តទៅទៀតជារួមគឺជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការនីតិវិធីសម្រាប់ការជាបន្តសូមអញ្ជើញមេធាវីការពារក្តីជាតិបន្តនៅដែនថ្លៃការស្ដីសន្និដ្ឋានបញ្ចប់កិច្ចពិភាក្សាដេញដោលរបស់ខ្លួនសូមអញ
6 ប្រមួយមករាមកពន់9រយចិតសិបប្រមួនមានចំនួន13អ្នកគុតគឺ1ពលពតពីនួនជា3សៅយ៉ាន់ហៅភឹម4អង្គជឿនហៅមុក5វនវេត6សុនសេន7ឃីវសំផន8កុយធួន9ម៉ែនសានហៅយ៉ា10កែពក13ជូជេតហៅស៊ី12រស់ញឹម13កងចាប់ហៅសែ ជារួមក្នុងចំណោមជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិពីថ្ងៃទី 17 មេសា 1975 ដល់ថ្ងៃទី 6 មករា 1979 ទាំង13អ្នកខាងលើនេះគ្មានឈ្មោះកាំងកិច្ចអ៊ីវហៅដូចទេបើយោងតាមមាត្រា 1 ថ្មីនៃច្បាប់បង្កើតឲ្យមានអវតកពុំមានពាក់ព័ន្ធដល់កាំងកិច្ចអ៊ីវហៅដូចទេព្រោះដូចមិនមែនជា មេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យហើយក៏ពុំមែនជាជួនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិពីថ្ងៃទី 17 មេសា 1975ដល់ថ្ងៃទី 6 មករា 1979នោះទេ សរុបមកតើអ្នកណាខ្លះជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិពីថ្ងៃទី 17 មេសា 75ដល់ថ្ងៃទី 6 មករា 1979 អញ្ចឹងយើងខ្ញុំសរុបទាំងមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យផងទាំងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការកម្មផងបញ្ចូលគ្នាក៏ប៉ុន្តែក្នុងនេះមានជួនខ្លះគាត់ដើរតួនាទីទី2គាត់ជាមេដឹកនាំផងគាត់ជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គការកម្មផងហើយមានអ្នកខ្លះ គ្រាន់តែជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យប៉ុណ្ណោះហើយមានអ្នកខ្លះ
กรนตายชีชวนเตียงลายได้ต่อตัวเขาเติร์กปุ๊บบมพดจมปุ๊บอกกรรมตายปนนกฉันตามกาได้รีบรอบขังเลือเคยถ้าชวนเตียงลายได้ต่อตัวเจียมเม่ดังน้อมชวนปุ๊บกรรมไปเชียไปเชียทับไตนั่งเจียชวนเตียงลายได้ต่อตัวเขาเติร์กปุ๊บบมพดจมปุ๊บอกกรรมว่าสรบโมกเมียนตายดอกบุญเนี่ยกุศลดับบุญเนี่ยกุศลตีมุ่ยเนี่ยได้เชียร์เมตักนวมชวนขบุกกรรมปุชีประชีทปไตยพ้องนึ่งเชียร์จุนเตียงลายได้ต่อตัวขกตะขบุกบอมพดจมปุ่ยอกกตกรรมหนึ่งการรุมโลกยางทงงอตะเลือฉบับชีดหนึ่งฉบับอันตรายชีดพ้องเมียนจำนวนปมบุญเนี่ยจังชวนได้เมียนตัวเนี่ยตีตั้งปีจมปุ่ยนั่งตั้งเมย์ตั้งนวมพ้องตั้งตัวโคตรออกกิจกรรมพ้องเมียนผมบุญเนี่ยกดมวยโปรโปรปีนวลเชี่ยใบสาวยันหายพมบุญองค์เชื่อนหายมกหรือก็ชัดเชื่อนหายมกพรำวอนเวทพรำมวยส้นเซนสมกะไหลนี่อนุญาตจะมาเรียบท่าใบเนี่ยขังกล่าวนี่จะตีผมเปิดตีใบตีผมบุญแบบผมบุญเนี่ยนั้นคือท่าตามไอ้กระแสประวัติศาสตร์กัมพูชีปะชีทปไตยระบอบดิสิเคมกิท่าไทม์ใบเนี่ยที่จังวิจวบตีผมเปิดคิวสมพรตีผมใบไก่โป๊กตีผมบุญรู้ยิมตีปีเนี่ยได้เจียมเมตักนอมชวนขบุกกรรมปะเชียปะเชียทับไตเมียนไตเหมือนเนี่ยได้กดอัดเมนเจียจุนเตียงไล่ได้ตัวโคตรขบุกบมพดจมพวกกันตกรรมนั่นได้คือเอียงสรีตีใบเนี่ยได้เจียจุนเตียงไล่ได้ตัวโคตรขบุกบมพดจมพวกกันตกรรมหนึ่งก้าวรุมโลกยางทงทงโง่เลยฉบับจีดหนึ่งฉบับอันตรายจีดเมียนจมนุนบุญเนี่ยกวดเหมือนเมนเจียเมตดักน้อมชวนขบุกกรรมปะเชียปะเชียเธอปะไตตีก็ปนไตกวดเจียชวนแตงไล่ได้ต่อตัวขกเต้าจมปุ๊บอกกตกรรมมุ้ยคือก้อยทุนปีแมนซานเฮียใบจูเจตเฮาซีบุญกองจับเฮาใส่จังเนี่ยแตงดอกบุญเนี่ยขังเลือกคือจมน้อยก้อเต้าสลับหรือกำติมุนทั้งไอ้ปมุ้ยแมกกะรามาป้อนปมบุญโดยชัดสับปมบุญอ้อจำนวนปมเปิลเนี่ยขนมดับบุญเนี่ยนี่สลับมุนทั้งไอ้ปมเปิลแมกกะราหรือกําติกมุนทั้งไอ้เปิลแมกกะราชัดปมบุญอ้อจำนวนปมเปิลเนี่ยมุ้ยสาวยันหาพมทวีอัตเคียดชนะมาป้อนปมบุญโดยชัดสับปมใบปีวอนเวทชั่วดำปิงทุกจับขลวนทั้งไอ้ปีวิจกาชัดสับปมใบกําติกฉน้ำมาป้อนบุญโดยเจ็ดสับใบหนึ่งใบก้อยทุนจับคล้วนมาเผยปรำแมกกะราฉน้ำป้อนบุญโดยเจ็ดสับเปิลบุญแมนซานเฮาหยาเต๋อจับคล้วนเลยไงมาเผยกันยามาป้อนบุญโดยเจ็ดปมุยปรำจูเจ็ดเฮาซีจับคล้วนเลยไงดับปมเปิลเมซาเจ็ดสับใบปรำมุยรัวยิมเฮามูลอุนเฮาสมบัติกำติดในฉน้ำมาป้อนบุญโดยเจ็ดสับใบปรำเปิลกองจับหาใส่ชั่วโมงดำจันซ้อมเต๋อจับขลุ่นหายกำติดในไงสามสมุยตกลามาป้อนผมบุญโดยชัดสับผมใบจมน้อยคอเต๋อสลับนึ่งสำลับกลายไงตีผมมุยแม่กระามาป้อนผมบุญโดยชัดสับผมบุญอ๋อบุญเนี่ยเทียดคือมุยปอลปอดมาป้อนผมบุญโดยชัดสับผมใบเต๋อสลับมาป้อนผมบุญโดยกลายผมใบสมตุปีองจื่นหามกสลับในชั้นปีปอนผมมวยส้นเส้นเต่าปอลปอลกำติกในชั้นมาปอนผมบุญโดยเก้าสับผมเปิลบุญไก่ปอกสลับในชั้นปีปอนปีโดยฉะนั้นขนมดับบุญเนี่ยนี่สลับอ้อดับมวยเนี่ยโดยฉะนั้นหนึ่งรู้แต่ใบเนี่ยได้เต่าโยกหมกจุ่มจุ่มแรกคือมวยนวลจีជាមេដឹកនាំជួនខ្ពស់កម្ពុជាប្រជាធិបតេយ្យពួកគាត់ជាអនុលេខាទី1និងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្ម
nâng cao rung lốp giang thông ngôn ngô từ lưu cho bắp chiếc nâng cho bắp ổn trả chiếc và ruột nguồn chiếc chỉ nẹ trút vi nứt nâng tam đàn cả anu vật mía kia cả anu vật sẽ đây xâm rạch chất tôi thông rồi bỏ bồn bồn chỉ nẹ cực rộng lưu rốt mặt trái cỏ xuống buôn lưu cực này càng nghe xâm khăn bị xe càng nghe xâm rạch xâm răng tây nông cỏ xuống tàng buôn nâng chia lê kha phung phía ai xa nâng bộ pì បន្តពីលេខាមុនដែលត្រូវបានសម្រិតសម្រាំង2ឃីវសំផនជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់ជាតិនិងច្បាប់អន្តរជាតិព្រោះឃីវសំផនជាលេខាមន្ទីរ807មានសិទ្ធិសម្រេចកំទេចជុំវិញមន្ទីរមជ្ឈិមហើយនៅឆ្នាំ1977ដែលថាឃីវសំផនបានជាប់ជាសមាជិកអចិន្ត្រៃយ៍ដូច្នេះឃីវសំផនក៏ត្រូវជាប់ជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យចាប់ពីឆ្នាំ1977មកទី3អៀងសេរីជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យព្រោះជាសមាជិកពេញសិទ្ធិនៃគណៈអចិន្ត្រៃយ៍មជ្ឈិមបកនិងជាឧបនាយករដ្ឋមន្ត្រីជាសេចក្តីសន្និដ្ឋានរួមដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យហើយក៏មិនមែនជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិនោះទេព្រោះមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យដែលជាម្ចាស់មាគ៌ាអង្គតកម្មមានមនុស្សតែ7អ្នកគត់គឺឥតមានឈ្មោះកាំងកិច្ចអៀវហៅដូចទេទោះបីមកដល់ឆ្នាំ1977បានបញ្ចូលសមាជិកអចិន្ត្រៃយ៍3នាក់ទៀតមានកែពកឃីវសំផននិងរស់ញឹមក៏គ្មានឈ្មោះដូចដែររីឯជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនឹងច្បាប់អន្តរជាតិមានចំនួនមនុស្សតែ13អ្នកគត់ក៏មិនឃើញមានឈ្មោះកាំងកិច្ចអ៊ីវហៅដូចដែរហើយនៅក្នុងឯកសាររាប់ម៉ឺនសន្លឹកក្នុងសំណុំរឿងលេខ001គ្មានឯកសារមួយសន្លឹកណាដែលថាដូចជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យឬក៏ជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មនោះទេដូចទទួលខុសត្រូវខ្ពស់បំផុតតែនៅស21ប៉ុណ្ណោះពិសេសមនុស្សដែលគេចាប់បញ្ជូនមកស21គឺដូចទទួលខុសត្រូវណាតែគេចាប់មកដល់ស21គាត់ទទួលខុសត្រូវតែក្នុងស21ទេគាត់មិនមែនទទួលខុសត្រូវក្នុងក្រមកម្ពុជាប្រជាធិបតេយ្យទាំងមូលនោះទេអញ្ចឹងគាត់ទទួលខុសត្រូវស្អីខ្លះនៅក្នុងស21គាត់ទទួលខុសត្រូវពោះវិន័យដែលគេដាក់ឲ្យគាត់គឺខុសត្រូវទី1គេបញ្ជូនមកឲ្យកុំឲ្យរត់រួចអាហ្នឹងទី1ទី2ទទួលខុសត្រូវក្នុងការធ្វើទីរណកម្មទី3ទទួលខុសត្រូវក្នុងការយកចម្លើយឲ្យបានណាតែយកមកដល់ស21ហើយគាត់ទទួលខុសត្រូវយកចម្លើយឲ្យបានតែមិនបានចម្លើយគាត់កបុតកដែរនឹងយកចម្លើយឲ្យបានថាជា CER ថាជាកាសេបេឬជាកិញ្ញូនថាណាមួយក៏បានដែរនេះជា CER ក៏បានជាកាសេបេក៏បានជាកិញ្ញូនក៏បានអានេះក្នុងការយកចម្លើយឲ្យយកឲ្យបាន3ហ្នឹងណាមួយក៏បានទទួលខុសត្រូវទី4គឺដូចទទួលខុសត្រូវថាកុំឲ្យងាប់ដោយដាច់ចម្លើយបើអ្នកណាម្នាក់ធ្វើទារុណកម្មជួនរងគ្រោះយើងជំនាន់យើងថាជួនរងគ្រោះជំនាន់នោះគេហៅថាអ្នកទោសណាបើសិនណាជាឲ្យងប់ដោយដាច់ចម្លើយតើដូចត្រូវទទួលខុសត្រូវទី5ដូចទទួលខុសត្រូវសួររួចត្រូវបញ្ជូនទៅឲ្យគេកំទេចគាត់មិនដែលកំទេចដៃខ្លួនគាត់ទេគាត់ត្រូវបញ្ជូនទៅឲ្យគេកំទេចអានឹងទឹះរបស់ប៉ប៉គេឲ្យធ្វើអញ្ចឹងធ្វើខុសពីនឹងគាត់អត់នោះដែរពាក្យថាកំតិចឲ្យបានឲ្យគេ
គឺកំតិចតាមបញ្ជាពីអង្គការដែលប៉ុលពតជាមេខ្លោងមេធំជាងគេបន្ទាប់មកមាននួនជានិងសុនសេនជាអ្នកបញ្ជាទៅដូចហើយដូចក៏បញ្ជាបន្តទៅក្រុមកំតិចនេះក៏ជាការបញ្ជាក់ថាដូចមិនមែនជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតនោះទេគឺដូចទទួលបញ្ជាពីថ្នាក់លើរបស់ខ្លួនអ្នកមានសិទ្ធិសម្រេចឲ្យកំតិចនិងមានសិទ្ធិបញ្ជាឲ្យកំតិចថែមទៀតអ្នកនេះឯងជាជនដែលទទួលខុសត្រូវខ្ពស់បំផុតនោះអ្នកដែលគ្រាន់តែទទួលបញ្ជាពីថ្នាក់លើរួចយកបញ្ជានេះទៅបញ្ជាបន្តគឺមិនមែនជាជនដែលទទួលខុសត្រូវខ្ពស់បំផុតនោះទេព្រោះមានគេបញ្ជាពីលើគាត់ទៀតគេបញ្ជាមកគាត់ធ្វើខុសបញ្ជាគាត់ត្រូវមានទោសបើសិនជាគាត់ធំជាងគេបញ្ជាលើគេទោះបីគាត់បញ្ជាខុសក៏គ្មានណាធ្វើអីគាត់ដែរបើដូចមានសិទ្ធិសម្រេចឲ្យគេដើរចាប់មនុស្សយកមកកំទេចនោះទើបជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចូលបើគាត់អត់មានសិទ្ធិផងហ្នឹងគេយកមកឲ្យហើយធ្វើម៉េចកុំឲ្យរបូតរបស់គេរបូតរបស់គេក្បត់កដូចគ្នាបើកំណត់ថាមេគុកស21គឺជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យឬជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនឹងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិដូច្នេះក្នុងរបបកម្ពុជាប្រជាធិបតេយ្យមាន196គុកត្រូវយកមេគុកទាំង196មកធ្វើកាត់សេចក្តីនោះទើបយុត្តិធម៌នោះទើបស្មើភាពបើចោតប្រកាន់ដូចជាមេគុកត្រូវចោតប្រកាន់មេគុកទាំង196ហើយជនទាំងឡាយដែលធំជាងមេគុកមានប្រមាណអ្នកត្រូវចាប់យកមកកាត់សេចក្តីទាំងអស់នោះទើបស្មើភាពព្រោះមាត្រា31រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ឥឡូវស្មើភាពគ្នាទេត្រឹមត្រូវតាមមាត្រា31រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាហើយឬនៅបើមេគុក196យកតែមេគុកស21ម្នាក់មកកាត់សេចក្តីនោះមេគុក195ម្នាក់ទៀតត្រូវរួចខ្លួនគុកនេះមួយនេះមួយទទួលបញ្ជាពីអង្គការតែមួយដូចគ្នាគុកនេះមួយនេះមួយសុទ្ធតែមានការធ្វើទារុណកម្មដូចគ្នាមានកាប់សម្លាប់ដូចគ្នាហេតុអ្វីក៏យកតែដូចម្នាក់មកកាត់សេចក្តីនេះឬជាយុត្តិធម៌របស់អវតកដែលមានអង្គការសហប្រជាជាតិនៅក្នុងនោះដែរនោះជាក់ស្ដែងជាងនេះទៅទៀតក្នុងចំណោម196គុកមានតែ64គុកទេដែលមានតួលេខពីចំនួនមនុស្សដែលត្រូវស្លាប់ហើយនៅក្នុងចំណោម64គុកនេះដែលមានតួលេខបញ្ជាក់ពីចំនួនមនុស្សនោះដែលបានស្លាប់គឺស21ស្ថិតក្នុងលំដាប់ថ្នាក់លេខ10បើប្រៀបធៀបទៅនឹងគុកចុងជ្រោយដែលសម្លាប់ច្រើនជាងគេនោះគឺគុកចុងជ្រោយនៅភូមិឈើត្រាចឃុំគោកបន្ទាយស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងសម្លាប់មនុស្សដល់ទៅរាប់សិបដងលើស21ក៏មេគុកនេះមិនត្រូវបានយកមកកាត់សេចក្តីដែរព្រោះក្នុងឯកសារខ្លះថាគុកអាដីចុងជ្រោយនោះសម្លាប់រហូត15នាក់អត់150000នាក់បើ150000នាក់មែននេះស21 12380នាក់គុណនឹង12ដងមិនទាន់ស្មើនឹងចុងជ្រោយមួយផងហើយចុះហេតុអីក៏មេគុកនោះគេរួចខ្លួន
hơi chôn nẹt để sản lập bàn tích chiến kê nẹt ta mà mơn pi buôn mấy cái chuộc cốc để thằng sạp đi nhá có đâm đây có thật có trong bàn giúp tệ thô nhóm mê thì quý trong bàn đây giúp tệ thô áo chôn chuộc cháu đài xôm tòa là ca bì cha nà mơ tùm hôm này phía xa nạ cầm đôi chia tùm hôm này ca khôi khát đọc pram mơ nẹ nâng đọc mà mơn pi bôn bây hồi bạch xâm nẹ nà nà thông chiền tùm hôm này ca on rài tùm hôm này với nê sơ cầm tùm hôm này ổ kết tạ cầm tạo việc hốc nếp bà nè rồ viên chi vất mà nụ mà mơn pi bôn bây hồi bạch xâm nẹ xong tôi cả lại nâng nhóm mình mênh mơ nghe chỉ vứt mà mơn pi bôn bây hối bạch sập nhẹ ta mà nhẹ có nhóm mà nâng đây chỉ vứt mà nụ có phân tách xong priếp thiếp làm bây xoay như rộng giúp tệ thọ rồi viên chỉ vứt mà nụ nơi so mà phê mùi mùi mơn pi bôn bây hối bạch sập nhẹ nâng trong chí rôi đập ram mơn nhẹ tao việc khóc nha phân nha chỉ vứt nâng ạ việc khóc nha chẳng ai nha việc tao chỉ mê cốc trong chí rôi á tao ban rồi luôn bởi mê cốc trong chơi nữa trâu ban rùi khuôn đồ chân này mê cốc so mà phê muối có trâu tại ban rùi khuôn đòi xoay bà vọt đôi mê cốc trong chơi mê cốc đôi khá nia bởi rùi khuôn trâu rùi tăng ốc nia bởi chuộp cốc và trâu chuộp tăng ốc nia nụ tớp giúp tệ thó để ách tổ tua dọc bàn mê cốc đôi khá nia nẹt là chuộp cốc nẹt là tiết rùi khuôn tớ giúp tệ thó nơi trong nè ta cả xoay như rộng giúp để thoa ảo chun chuộp cháu đó ngạ vì giang mạch đài ni chìa phía ra cách ở robot xã hạp bệnh nha bởi bác xã văn ca thằng ai ti xam sấp mị niêm pi bọn phẩm buôn bác lưu tầm bông nhóm ban xa na xâm ảo xã hạp bệnh nha bệnh chạy chun tổ la ca ở ban chấp bác ông pi mu là hết đại gia bệ nhà mình chốt vào căn cúc đỏ tây tiết đó đồng bây ở chuôn chuột chọ chuột cháo đấy kì o chết nó kì vua muốn đừng con tia tô kê con tia tô kê muốn đừng vô kê tao đã cúc ở kì vua thằng kê nó việc bứt chỉ không men chạy chạy mày chốt vào kì mê cúc đôi kia kì hối luôn hồi kia sẽ lắp cho anh chiên con mày giang tiết cô bấm non ti pi robot hơi riêng ở đó thay phí bà nây bà rời riêng này chạy Campuchia nông ca cắt xí cái đây ní cứ đam bay cùng ao dù robot đó khô khử ní cao ít miên nâu lơ tức đây Campuchia chỉ lơ tí bí tiết cho bao xâm lắp mà nụ tách trời chụp cốc ai nhẹ xâm lắp bàn chan trời rùi khuôn bởi chân bảo miên robot ní cao ít lãng tiết ní vì trời ta prăng xâm lắp ở bàn cháu tớ bởi khuôn bảo xâm lắp bàn tích múc chìa trời chuộp cốc đôi ta đôi chân ạ đôi chân này ca dọc đích một cách sạch ở đây tay mình là anh chìa ca bầm piên từ lơ cô bầm non tí pi rồi bỏ riêng rồi thập hị bà nây bởi riêng chìa này chạy Campuchia phong nâng chìa ca bầm piên từ lơ miệt ra xam xâm mùi rồi thạ thông nâng nây bởi riêng chìa này chạy Campuchia phong chẳng xôm tổ là cả mê ta bí chá ra na thân thay đôi tỏ tử tí mùi bảo đích chìa mê cốc so mà phê mùi vì tư chìa chôn tàng lại đại tổ tua khô ta khô bòm phất chồng bước ốc kết tạ cầm nâng ca rùm lộp giang thuần thường ố từ lơ chấp bắp chết nâng chấp bắp ăn rãi chết chẳng ấy mê cốc tàng mà rôi cao sắp răm cứ xuất tại chìa chôn tiền lái đại tổ tua khổ trời của bóng phút chồng bóng ốc kết tạ cắm nâng ca rùm lốp giang thuần ngô từ lơ cho bắp chết nâng cho bắp ổn đại chết đôi nia tiền ốc trớ tại chập dốt một cách sẽ đây tiền ốc nia nụ tớp giúp tệ thô để ách tổ tua dọc bàn tí bì thôi tư bình bảo mê cốc mà rồi cao sắp răm tiết mình men chia chun tiền lại đại tổ tua khổ trời buộc bom phát chấm buộc ông kết cam thế nâng ca rùm lốp giang thuần ngô từ lơ cho bắp chiết nâng on đại chiết thế
anh chăng mê cúc so mà phê muối có mình men chia chun tiền lái đại tổ tuôn khó trời bố bóng phất chồng bố ốc kết đặc cắm nâng ca rùm lốp giang thông ngôn ngô từ lưu cho bắp chiếc nâng ọt cho bắp ọt rạ chiếc đài đôi chân này tớ tại lước lên cho ốt bạc căn đôi mê cúc tiền mà rôi cao sập rạm tiết nụ tớp dứt tệ thổ khi nhóm xôm ạ này nhát bằng chiếc lăng bình thả mê cúc tiền mà rôi cao sập bổng mũi nét không miên mê cúc na mà nét miên sức chấp mà nụ na mộc đặc cúc xua chùm lái thôi tiền rôn là căm rôi xâm lắp nụ tê cứ xuất tay tổ tua bằng chia pi mà nụ buôn crom đôi bàn chùm điệp chun khẳng lơ đôi kia tổ tua pi bằng chia pi à buôn crom đôi kia cúc tầng ngon nữa cho hết à quay còn một tổ tua thơm mò bạc tay mình này cho hết ấy bàn chuyện đôi nữa mà tổ tua thơm mò bạc tay mình này chẳng xôm tổ la ca bà cha na mơ lược lên cháu bà can đôi rư chắp mê cúc mà rồi cao sắp ram tiết một cách sạch đây mê thiếu vi ca biết cái đấy vua khơi phong đại thả cho bắp bằng cát ở miền ao vô tổ co chỉ cho bắp bị xe đại ban cầm nó cho bắp cứ dột tại mê đất nuông chuẩn phố Campuchia và chia thập ở tay nâng nhẹ tổ tua khô trơ phố bằng phốt một cách sạch đây rồi đi ai nhẹ mình mên thất khăn ông chùm phúc tăng pi ni tế trâu tại ban rùi khuôn tôi nè nu ban xâm lấp mà nu bầm man cọ đau khi nào bóp Campuchia bị chia thập tay buộc cho bắp cắt tuột hôm nay cả hôm nè vì chia cho bắp pise tao cho bắp nâng việc pise cả lại nè cho bắp pise nâng trăng thả việc tôi bị smart đây rốt thả thôi mà nung mà pon bầm buôn rồi cao sập bay nữa trăng miệt tra sam sập bầm bay để ban chay thả nhẹ này đó nẹ rôm bật bật nâng nẹ xong cầm nứt trời tổ tuôn tốt tam cho bạp tại ca bật nẹ đây đó nẹ rôm bật bật nẹ xong cầm nứt ọt trời bàn tổ tuôn tốt thì cứ trời cho bạp ai bắt đoàn tia tốt ai tổ tuôn tốt tại mê nặng nôm chuôn khu phúc Campuchia và chia thập bà tay nâng nẹ tổ tuôn khu trời khu phúc bông phát chùm phúc ổ kết tạ cam chạy sẽ đánh nơi xô mà phê mùi ta đôi quát ọt đại bàn xâm lắp nẹ nà đòi tôi lại đi có bốn tay con cháu quát nẹ xâm lắp đôi chỉ miên tôi tên nơi và trăm mùn ở đây này trường ấy nế. Và thiên crom chỉ nẹ xâm lắp nữa cái miên vô mà cắt tôi này ọt vô mà cắt tôi tên nâng nẹ đại đó là việc bị xe hình chăng ạ kì đòn tia tôi tả mê thông nó thế nếu à là ít là ao cách câu cầm ti là mẹ là mọ cho à cha em bỏ kế cho bắp nâng mình đầm rơi ở vô một cách tốt đi pro sân bờ xã hạ bê nha cầm nót thả đôi chiến nhẹ thật khăn ông chùm bút nà mùi khăn ông chùm nông nhẹ tòa tôi khóc trâu chẳng quý chùm bút khẳng lử xôm xã hạ bê nha chùm riếp tòa la cà có đôi chị ông xã văn ca từng ngu rồi ban cho bà luôn bị xe tàu mẹ đất nôm chôn khu phố Campuchia và chia thập bà tái rồi cầm nót bị trâm tua này tí rư có bị trâm thân nạn làng từ hồi nét tổ tua khu phố bông phốt đó chồng bố ốc kết tạ cắm ta cầm nót bị trâm tua này tí rư trâm thân nạn làng từ bà ơi giả hạ về nhà mình ban cầm nót ở ban cho bà luôn ông pi mê đặc nôm chuẩn khu phố Campuchia và chia thập tay nâng nét đại tổ tuôn khu trời khu phố bông phất chùm phố ở kết cam tê đu nôm ai con cái đấy chúng bạn chỉ chuẩn chuộp cháu mình ổ chật hai nét đại thuộc bàn thuê chìa khám ai cổ hôm nét đại thuộc miên tuôn này tì khu nông rộ bộ Campuchia và chia thập tay hai cầm phong ruột nơi sắp ngay có miên ca mình chắc bàn luộc khu nông chất bố lưu thả bố lưu thả chọn chập nó đi thay em tiết chọn chập nó nụ thay em tiết chẳng thấy nuông ở kia miên à rong mình là ồ chẳng dùng tới phải chết ở cho bà nẹ nà khá là phải chết ở cho bà xó mà phê mùi miên sức đai chập mà nụ dột một chô xó mà phê mùi tì
គុកស21គឺមកឈឹមប៉ជាអ្នកសម្រេចឲ្យចាប់តែប៉សម្រេចឲ្យចាប់ហើយគឺមិនឲ្យរួចខ្លួនទេត្រូវតែចាប់យកមកសួរចម្លើយរួចកំទេចទោះបីចាប់ច្រឡំក៏ដោយក៏ត្រូវកំទេចដែរដោយអង្គការពេលនោះបានលើកពាក្យថាសូវសម្លាប់ច្រឡំកុំឲ្យតែលែងច្រឡំទុកក៏មិនចំណេញដកចេញក៏មិនខាតដូច្នេះមនុស្សដែលប៉ឬអង្គការចាប់បញ្ជូនមកស21គឺប៉គឺអង្គការបានសម្រេចរួចហើយថាត្រូវតែសម្លាប់ដូច្នេះយើងឃើញច្បាស់ថាស21គ្មានសិទ្ធដើរចាប់ហើយក៏គ្មានសិទ្ធដោះលែងដែរស21សម្លាប់រួចហើយត្រូវតែថតរួចបញ្ជូនរូបថតទៅឲ្យប៉ុលពតឃើញច្បាស់ទើបប៉ុលពតជឿថាបានកំទេចរួចហើយមែនព្រោះប៉ុលពតមិនចេះតែជឿផ្ដាស់នោះទេដូច្នេះស21អនុវត្តតាមបញ្ជារបស់អង្គការដោយអង្គការដោយបច្ចាអ្នកទទួលខុសត្រូវបើអនុវត្តមិនបានជូនអង្គការទៅអង្គការកំណត់ថាជាខ្មាំងដើម្បីកុំឲ្យអង្គការថាជាខ្មាំងត្រូវខិតខំអនុវត្តឲ្យបានជូនអង្គការដើម្បីមានជីវិតរស់នៅបន្តទៅទៀតជាការពិតហើយនៅក្នុងគុកស21មានការកាប់សម្លាប់មែនតែអ្នកដៃដល់អ្នកកាប់សម្លាប់គឺផ្នែកយាមកាមដែលទទួលភារកិច្ចយាមកាមការពារនិងកំទេចផ្នែកនេះឈ្មោះខឹមវ៉ាក់ហៅហោជាសមាជិកស21ដែលជាប្រធានផ្នែកនេះដូច្នេះដូចពុំដែលបានសម្លាប់ពុំដែលបានកំទេចអ្នកទោសណាម្នាក់ដោយផ្ទាល់ដៃនោះទេជនដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនៅស21ក៏ដូចជាគុកនៅទូទាំងប្រទេសគឺអ្នកសម្រេចឲ្យចាប់យកមកកំទេចគឺអ្នកបញ្ជាឲ្យចាប់យកមកកំទេចតើអ្នកណាជាអ្នកសម្រេចឲ្យចាប់យកមកកំទេចតើអ្នកណាជាអ្នកបញ្ជាឲ្យចាប់យកមកកំទេចអ្នកបញ្ជាឬអ្នកសម្រេចឲ្យចាប់យកមកកំទេចគឺគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈមបកកុម្មុយនីសកម្ពុជាដែលមានប៉ុលពតជាលេខាពុំមែនកូនក្តីយើងខ្ញុំនេះទេដូច្នេះដូចពុំបានប្រព្រឹត្តបទអកិតប្រឆាំងមនុស្សជាតិឬក៏អកិតសកម្មអកិតសកម្មសង្គ្រាមដោយការចោទប្រកាន់នោះទេច្បាប់កាត់ទោសខ្មែរក្រហមគេឲ្យយកមេដឹកនាំជាន់ខ្ពស់នឹងអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មមកធ្វើការកាត់សេចក្តីគេមិនអោយយកថ្នាក់ក្រោមថ្នាក់មធ្យមមកធ្វើការកាត់សេចក្តីនោះទេព្រោះថ្នាក់មធ្យមនិងថ្នាក់ក្រោមវាអនុវត្តតាមថ្នាក់លើបើថ្នាក់លើបញ្ជាឲ្យថ្នាក់ក្រោមត្រូវតែធ្វើតាមបើមិនធ្វើតាមវាក្បត់កនៅក្នុងសម័យប៉ុលពតលោករស់នៅក្នុងសម័យប៉ុលពតលោកដឹងអញ្ចឹងអ្នកសម្លាប់អ្នកទោសឬក៏សម្លាប់ជនរងគ្រោះនៅស21ក៏ដូចជាសម្លាប់ប្រជាជនទូទាំងប្រទេសកម្ពុជាអស់រាប់លានអ្នកនោះគឺបកកុម្មុយនីសកម្ពុជាដែលដឹកនាំដោយប៉ុលពតពុំមែនដូចកូនក្តីយើងខ្ញុំនេះទេដូច្នេះចាប់ដូចកូនក្តីយើងខ្ញុំមកកាត់សេចក្តីគឺជាការភាន់ច្រឡំត្រូវចាប់មេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលមានមេខ្លោងមេធំគឺប៉ុលពតមកផ្ដន់ទាទោសទៅត្រឹមត្រូវប៉ុន្តែគួរឲ្យសោកស្ដាយទុកឲ្យទាល់តែអង្គជឿនហៅមុខចាប់ប៉ុលពតទៅដាក់ក្នុងគុកទៅលងប់បាននាំគ្នាផ្អើលកាត់ទោសប៉ុលពតម្យ៉ាងទៀតបើតាមតម្រាយប្រវត្តិសាស្ត្រយើងឃើញថា
การจุมนุมจุมเรียปุอิทเลการเตรียมเตียจุมนุมจุมเรียกระไดประเทศเนียทปะไดปิโนเซในประเทศชิลีการจุมนุมจุมเรียกระไดตื่นเลอประเทศเนียทปะไดสโลโบดานมิโลสวิกคือสุดท้ายที่กบปูเนี่ยตัวคอกเต้าปัดประกอบไอเหล่านี้ตัวลากาโรคเคินเจ้าแสดงให้ตาเมฆดักนวมทมบมพดเมฆคล้าดักนวมกรมกรรมปจีปจีทับไตหรือกรมเมฆไม้กระหอมได้เจี๊ยกรมปูเนี่ยตัวคอเต้าได้เจี๊ยมาจ้างเมียกี้ออกกิจกรรมประชังมนุษย์จีดเจี๊ยมาจ้างเมียกี้ออกกิจกรรมสังเครียมกู้ปอลปอดโดยเช่นเต้าจับแต่ปอลปอดมุ้ยหมกกัดตัวเวียเจี๊ยกาตรมเต้าบมพดดอยไปตามสมารดัยเมียตรากาสปมบุญในกรมประมตวนชนะมปอนปมบุญดอยห้าสปมวยอำเภอได้ดุจบานทเวลังอำเภอได้บานประพฤติลังเนยซอมาเพยมวยมันตกเชี่ยอำเภอละมือขนมกรมประมตวนเทดอยเมียตรากาสปมบุญเนี่ยบานใจยางฉบับถ้ามันตกจีอำเภอละเมื่อขนมบัดปรุงมาตอนเต้กาณาบาอำเภอเตียงลายนุทเบอตามบังควบโรบฉบับหายเนี่ยบัญชีเอาทเบอก่อจีอัญญาโททอมมีหนูรูปตาอำเภอเตียงลายเนยซอมาเผยมุยทเบอตามบังควบฉบับนู่อย่างน่ะฉบับโรบปอลปอลกาณามนุบัญชูนมกซอมาเผยมุยคือปะคืออังกาบานกำนดฉบับทาเชียเนี่ยโตเชียขมังตรือใต้สำลับซื้อสำลับจะลำกลมเอาเล่นจะลำนี่เชียฉบับระบบปะเชียฉบับระบบอังกาเปนุปลุกเปนุปะปลุกเปนุอังกาเชียโตลากาสำได้ระบบปะสำได้ระบบอังกาสมาสากรมโตลากาปัจจุบันนี้ขมียนน่ะน่าเห็นประชังเต้ปะเอาทัวไอทัวนึงองกาเอาทัวไอทัวนึงตมเอาเยอะกรอยปอลปอดมาแล้วนี่ได้เยอะโอ๊ดทำไมก็มันเจ๊ะทำไมก็มันโจ๊กกับปันบ่อนึกขนมสมัยนุ่งโดยขี้สะโลมือยมเอาสะโลมือเห็นนี่จังเนี่ยสำเบย์โรบองกาสำเบย์โรบปะเปนุสมาสากรมตุลากาปัจจุบันนี้อังกาเอาสำลับเต้าแต่สำลับบ่มันสำลับอังกาตุกจัดตุกทาเจียขมังบ่ขมังเต้าแต่กำติเจ้าเจ้าแสดงยมเลือกอติโฮเปิดดึงดาวนึกสมัยสันนากาบานเลือกหายถาคืออย่าปุกมาได้เมาโกนได้เจ้าอังกาปะเดวอดบอกเกนุท่าโอ้ไงนี่โกนสบายดีดีนะอบอ่อนนะบานเคยปุกหนึ่งไม้เมาแต่ทั้งไงนี่โกนส้มสำลับขมังเอออันนั้นอ่ะตาเนี่ยบัญชีเอาทั่วก่อชี้อัญญาโททอมีนรูปนู่อย่างน่ะเนี่ยบัญชีซ้อมมาเผยมวยคือสนเซนเนปิเลสนเซนมีนนวลชีเนปิเลนวลชีมีนปอลปอดเนปิเลปอลปอดละนั่งละจังสนเซนนวลจีปอลปอดสดไตชีอัญญาโททอมีนรูปอัญญาโทสรบฉบับโรคบอกกัมพูชีปะชีทับปะไตปลวกกัมพูชีปะชีทับปะไตเป็นนู่นเจียรถสรบฉบับได้องกาสหปะชีชีตตัวสกอลจัดตามหลุดออกไปสับผมบูนู่นปอลปอดองกุยนึกไอ้องกาสหปะชีชีติดองการสัมชีตตัวสกอลปอลปอดกัมพูชีปะชีทับไตเจรถสอบฉบับจังหายอัญญาโททอมีนรูปปะชีหายเรื่องไอ้ตาดุจมาเข้าโดยเช่นเนี่ยยืนเคยท่าสมัยนู้กัมพูชีปะชีทับไตเจรถสอบฉบับพร้อมแต่งมิ้นมาหาอำนาจเจียฉลาดตัวสกอลจันก็ตัวสกอลข้างปะรังนก็ตัวสกอลปอลปอดเนี่ย
ឲ្យ អង្គ ពល ពត អង្គុយ នៅ កៅអី អង្គការ សហជីវជាតិ នេះ បាត់ ដៃ ជើង សិត តា ឈាម ទៅ អង្គុយ ពេញ កៅអី សហជីវជាតិ នោះ ដូច្នេះ ដូច ធ្វើ តាម បង្គាប់ របស់ ច្បាប់ ពេល នោះ ធ្វើ តាម បញ្ជា របស់ អាជ្ញា ធរ ធម្មាន រូប នៅ ពេល នោះ មិន ចាត់ ទុក ជា អំពើ ល្មើស ព្រំ មិន តាន់ ទេ យើង ខ្ញុំ ជា មេ ធាវី ទទួល ស្គាល់ ថា បទ ល្មើស ព្រំ មិន តាន់ នៅ ស 21 ក៏ ដូច ជា គុក នៅ ទូ ទាំង ប្រទេស វា មាន កើត ឡើង ប្រកប មែន ដំរី ងាប់ យក ចង្អេ ទៅ បាំង ក៏ វា មិន ចិត្ត ដោយ ជួន ជាប់ ចោត ធ្លាប់ បាន លើក ជម្រាប ជូន តុលាការ ស្រាប់ ហើយ ថា យក ស្លឹក អំពើ 2 សន្លឹក ទៅ បាំង ឯណា ចិត្ត ប៉ុន្តែ សំខាន់ នោះ តើ អ្នក ណា ជា អ្នក ទទួល ទោស ទាំង នោះ បើ តាម ចាស់ ពី ចំនួន ដើម គេ ឲ្យ អ្នក ណា ដែល មាន អំណាច បញ្ជា ជា អ្នក ទទួល ទោស តាម គំនិត នេះ ហើយ បាន ជា ស្មារតី នៃ មាត្រា 238 នៃ ក្រម ព្រហ្មទណ្ឌ ឆ្នាំ 1956 មាត្រា 238 នោះ បាន បញ្ជាក់ ច្បាស់ ថា នេះ បើ ពិរតជួន នោះ វា ប្រតិបត្តិ តាម បង្គាប់ របស់ ចៅហ្វាយ នាយ ដែល ខ្លួន ត្រូវ តែ ស្ដាប់ នេះ តាម បង្គាប់ របស់ ចៅហ្វាយ នាយ ដែល ខ្លួន ត្រូវ តែ ស្ដាប់ ហើយ តា ដូច នេះ គាត់ ត្រូវ តែ ស្ដាប់ ហើយ សុន សេន មេ គាត់ នួន ជា មេ គាត់ ពល ពត មេ ធំ យើង គាត់ ត្រូវ ស្ដាប់ បើ មាន ករណី យ៉ាង នេះ ទោះ អាច ធ្លាក់ តែ ទៅ លើ ចៅហ្វាយ នាយ ដែល ជា អ្នក ទទួល ខុស ត្រូវ ក្នុង ការ ចាត់ បង្គាប់ នេះ ដាច់ ដោយ ឡែក តែ ម្នាក់ ឯង នេះ មាត្រា 238 ចឹង គេ អត់ ឲ្យ អ្នក ដែល ធ្វើ តាម ចៅហ្វាយ នឹង ទៅ ទទួល ទោស ទេ ចៅហ្វាយ បញ្ជា ត្រូវ តែ ចៅហ្វាយ នឹង ទទួល ខុស ត្រូវ អានឹងនៅ ប្រទេស ណា ក៏ ចឹង ដែរ ខ្ញុំ ឃើញ នៅ សហ រដ្ឋ អាមេរិក ក៏ មាន ចឹង ដែរ ពេល ដែល ភ្លើង ឆេះ ផ្ទះ នោះ មិន ពី ឆ្នាំ ណា ខ្ញុំ ចាំ ទេ គេ យក អានឹង ទៅ បាញ់ ចោល អញ្ចឹង អា អ្នក បាញ់ អា អ្នក ដែល ធ្វើ ឲ្យ ភ្លើង ឆេះ ផ្ទះ នោះ មាន ទោស អី វា ពី ព្រោះ វា ធ្វើ តាម បញ្ជា របស់ ចៅហ្វាយ តាម អ្នក ដែល បញ្ជា ហើយ ធ្វើ តាម បង្គាប់ របស់ ច្បាប់ នៅ សម័យ សង្គម រាស្ត្រ និយម យក ប្រៀប អិន យក ទៅ បាញ់ ចោល សម័យ លន់ណុល បាញ់ មេ តារា ចៅ បរី ចោលអាអ្នកបាញ់មេតារាអាអ្នកបាញ់ព្រៀបអិនគេអត់មានទោសទេពីព្រោះច្បាប់វាបញ្ជាឲ្យធ្វើពីព្រោះអាជ្ញាធរពេលនោះវាធម្មមានរូបអញ្ចឹងអ្នកដែលធ្វើតាមបញ្ជាមាត្រា 238 នៃក្រមព្រហ្មទណ្ឌឆ្នាំ 1956 មិនឲ្យអ្នកដែលប្រព្រឹត្តតាមច្បាប់នឹងមានទោសទេដូច្នេះកូនក្តីខ្ញុំត្រូវតែបានរួចខ្លួនយើងខ្ញុំជាមេធាវីពិនិត្យឃើញទៀតថាដូចត្រូវតែទទួលរួចផុតពីបទចោទនោះព្រោះថាបើដូចមិនអនុវត្តតាមមិនធ្វើតាមបង្គាប់ជានិច្ចានុគោលរបស់អាជ្ញាធរជាធម្មមានរូបនោះដូចក៏ត្រូវមានទោសមកឈឹមថ្នាក់ទី3តាមមាត្រា 236 នៃក្រមព្រហ្មទណ្ឌឆ្នាំ 1956 បើគេបញ្ជាឲ្យគាត់ធ្វើគាត់មិនធ្វើក៏គាត់ត្រូវមានទោសដែរតាមមាត្រា 236 ពិសេសក្នុងរបបកម្ពុជាប្រជាធិបតេយ្យបើដូចមិនធ្វើតាមបញ្ជាទេក៏ដូចមិនអាចរស់រានមានជីវិតរហូតសពថ្ងៃនេះដែរមិនធ្វើតាមបញ្ជានឹងកបុតកបាត់យូរហើយមានតែក្នុងករណីដែលអង្គជំនុំជម្រះបានរកឃើញថាដូចបានអនុវត្តលើសពីការបង្គាប់បញ្ជាដោយរំលោភអំណាចឧទាហរណ៍ដោយថាមនុស្សដែលអង្គការមិនឲ្យចាប់តែដូចបែរជាទៅចាប់យកមកសម្លាប់ណាវាប្រភេទលើសអំណាចអញ្ចឹងនោះទើបត្រូវផ្ដន់ទោសតាមមាត្រា 240 នៃក្រមព្រហ្មទណ្ឌឆ្នាំ 1956 មានតែក្នុងករណីហ្នឹងទេដែលតុលាការរកឃើញថាដូចនេះអង្គការប៉អត់បានបជាធ្វើឲ្យទៅស្លាប់អ្នកណាទេហើយគាត់ទៅស្លាប់មានតែក្នុងករណីហ្នឹងទេដែលគាត់ធ្វើលើសបញ្ជាអានឹងបដន្តាទោសគាត់បានម្យ៉ាងទៀតបើយោងតាមមាត្រា5នៃច្បាប់
ស្ដីពីការដាក់ក្រុមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់បានចែងយ៉ាងច្បាស់ថាច្បាប់នេះអនុគ្រោះទុកពេល6ខែក្រោយពីការចូលជាធរមានឲ្យជនជាសមាជិកអង្គការនយោបាយឬជាកម្លាំងយោធានៃក្រុមកម្ពុជាប្រជាធិបតេយ្យវិលត្រឡប់មករួមរស់ ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលក្នុងព្រះរាជាណាចក្រកម្ពុជាដោយមិនយកទោសពីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តនេះបញ្ជាក់ច្បាស់អញ្ចឹងជួនជាសមាជិកអង្គការនយោបាយឬជាកងកម្លាំងយោធានៃក្រមកម្ពុជាប្រជាធិបតេយ្យដែលបានវិលត្រឡប់មករួមរស់ ក្រុមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលមុនថ្ងៃទី7ខែមករា1995គឺច្បាប់នេះពុំយកទោសពីច្បាប់នេះពុំយកទោសពីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តកន្លងមកអញ្ចឹងបើយោងទៅតាមច្បាប់នៃការដាក់ក្រុមកម្ពុជាប្រជាធិបតេយ្យឃើញថាកូនក្តីខ្ញុំត្រូវបានរួចខ្លួនដោយពិតប្រាកដ កូនក្តីរបស់យើងខ្ញុំបានចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលតាំងពីមុនច្បាប់ដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់ចំនួន 2 ឆ្នាំ 6 ខែច្បាប់មិនទាន់ចេញគាត់មកមុននឹង 2 ឆ្នាំ 6 ខែដូច្នេះដូចទោះបីកន្លងមកមានទោសពីបានប្រព្រឹត្តល្មើសអ្វីក៏ដោយ ក៏ត្រូវតែបានរួចខ្លួនព្រោះមាត្រា5នៃច្បាប់នេះបានកំណត់យ៉ាងច្បាស់ថាមិនយកទោសពីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តកន្លងមកដោយតុលាការបានជ្រាបស្រាប់ហើយថាក្នុងគោលការណ៍ច្បាប់ស្តីពីការដាក់ក្រុមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់ចាប់ពីថ្ងៃដែលច្បាប់នេះចូលជាធរមានគឺចាប់ពីថ្ងៃ ជិតពីឆ្នាំ1965មកបើជន់ទាំងឡាយណាដែលជាសមាជិកអង្គការនយោបាយជាកម្លាំងយោធារបស់ក្រមកម្ពុជាប្រជាធិបតេយ្យដែលមិនចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលហើយនៅតែបន្តការកាប់សម្លាប់យ៉ាងព្រៃផ្សៃតទៅទៀតទើបចាត់ទុកជួននោះថាជាជនល្មើសនៃច្បាប់ ព្រះរាជារបស់ព្រះរាជាណាចក្រកម្ពុជាច្បាប់នឹងចេញហើយបើខ្លួនមិនចូលមកឬក៏ខ្លួនចូលមកហើយនៅតែកាប់សម្លាប់តទៅទៀតអានឹងបានល្មើសច្បាប់អានឹងបានត្រូវយកមកកាត់ទោសជាក់ស្ដែងកន្លងមកដោយតុលាការបានជ្រាបហើយឆ្នាំ 1997 ពលពតចាប់សុនសេន យន្តយាតប្រពន្ធសុនសេននិងគ្រួសារទាំងអស់ 11 នាក់បាញ់ចោលទាំងអស់ឆ្នាំ 1997 ហើយហើយយកទៅដាក់នៅលើខ្នល់ឲ្យរត់ក្រោះកិនចុះកិនឡើងឯទួលតាខ្ទិចមើលឯឃើញណែព្រៃផ្សៃអញ្ចឹងអានឹងបានត្រូវយកមកផ្ដន់ទាទោះក៏ប៉ុន្តែការពោពតនៅនោះមានអាហានកៅ7 មានតាមួនពេលនោះតាមុកនៅឆ្នាំ97ហ្នឹងដល់ឆ្នាំ97តាមុកឃើញអញ្ចឹងសម្រាប់សុនសេនតាមុកធ្វើមីតិង1ចាប់ប៉ុលពតយកមកធ្វើមីតិងដាក់គុកដាក់ក្នុងផ្ទះតូចមួយដបូលទៀបឲ្យក្តៅធ្វើឲ្យលក្ខខណ្ឌមួយឲ្យប៉ុលពតចាប់ស្លាប់ណាហើយតាមុកឃើញអញ្ចឹងដាក់ប៉ុលចាប់ប៉ុលពតមកតាមុកចាប់មេតួប 3 នាក់ មេតបសំខាន់របស់ពលពតទាំងប្រពន្ធទាំងកូនយកទៅបាញ់ចោលបាត់អត់មានអ្នកណាធ្វើអីតែមកទៀតនេះយើងឃើញថាជួនល្មើសនឹងច្បាប់ពាណិជ្ជកម្មកម្ពុជាដោយពលពតដោយតាមុកអញ្ចឹងអានឹងដែលត្រូវថាវាមិនគោរពច្បាប់គេត្រូវចាប់យកមកទៀតដូច្នេះដូចគ្មានទោសពីអ្វីទាំងអស់ត្រូវតែបានរួចខ្លួនពីការចោទប្រកាន់ព្រោះក្រោយឆ្នាំ 1995 ដូចពុំបានល្មើសនឹងច្បាប់នេះទេម្យ៉ាងទៀតតាមមាត្រា 6 នៃច្បាប់
ដាក់ក្រុមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់បានចែងថាចំពោះមេដឹកនាំនៃក្រុមកម្ពុជាប្រជាធិបតេយ្យមិនអាចមានការអនុគ្រោះដោយមានចែងក្នុងច្បាប់នេះឡើយអញ្ចឹងច្បាប់នេះតែមេដឹកនាំទេនៃក្រុមកម្ពុជាប្រជាធិបតេយ្យដែលគេមិនអនុគ្រោះណាអញ្ចឹងច្បាប់នេះគេអនុគ្រោះចំពោះខ្មែរក្រហមទាំងអស់លើកលែងតែមេដឹកនាំខ្មែរប្រហមប៉ុណ្ណោះដែលគេមិនអនុគ្រោះ តុលាការបានជ្រាបស្រាប់ហើយថាជាមេគុកម្នាក់ក្នុងចំណោមមេគុកទាំង196គឺមិនមែនជាមេដឹកនាំខ្មែរក្រហមនៃក្រមកម្ពុជាប្រជាធិបតេយ្យនោះទេដូច្នេះដូចត្រូវតែបានរួចខ្លួននិងបើតាមច្បាប់ដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់ម្យ៉ាងទៀតបើពិនិត្យទៅលើ សេចក្តីអំពាវនាវរបស់រាជរដ្ឋាភិបាលដែលកាលនោះចុះហត្ថលេខាដោយសម្ដេចក្រមព្រះនាយករដ្ឋមន្ត្រីទី1និងសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2ចុះថ្ងៃទី25ខែកក្កដាឆ្នាំ1999ដែលបានអំពាវនាវឲ្យប្រជាជនរហូតដល់នាទីហ៊ានពលទាហានដែលកំពុងរស់នៅក្រោមការត្រួតត្រារបស់ខ្មែរក្រហម ចូលប្រញាប់ប្រញាល់រិះរកគ្រប់វិធីវេលមករួមរស់ក្នុងសង្គមជាតិវិញរាជរដ្ឋាភិបាលមិនគ្រាន់តែមិនយកទោសពីប៉ុណ្ណោះទេគឺថែមទាំងរក្សាទុកនៅឋានន្តរៈស័ក្តិឲ្យថែមទៀតផងជាក់ស្ដែងបច្ចុប្បន្ននេះនៅក្រសួងការពារជាតិមានទ័ពមួយចំនួនជាអតីតទ័ពរបស់ក្រមកម្ពុជាប្រជាធិបតេយ្យ ដោយឡែកគួរអនិច្ចាដល់ដូចដែលបានចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលតាំងពីមុនច្បាប់ដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់តាំងពីមុនសេចក្តីអំពាវនាវនេះជាង 2 ឆ្នាំបែរជាមានទោសទៅវិញនេះជាការបញ្ជាក់យ៉ាងច្បាស់ថាដូចមិនមែនជាជួនរឹងរូសទេមិនមែនជាជួនល្មើសនឹងច្បាប់នោះទេ ព្រោះដូចបានចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលតាំងពីមិនទាន់មានច្បាប់នេះតាំងពីមិនទាន់មានសេចក្តីអំពាវនាវនេះជាគោលការណ៍របស់ច្បាប់ព្រហ្មទណ្ឌអ្នកមានទោសលុះត្រាតែអ្នកនោះប្រព្រឹត្តអំពើប្រឆាំងនឹងច្បាប់តែច្បាប់មិនទាន់កើតផងដូចមកមុនច្បាប់នេះទៅហើយអំពើនេះមិនចាត់ទុកជាបទល្មើស ថាត្រូវប្រន់ទានោះទេបើវាគ្មានទោសវាត្រូវតែបានរួចខ្លួនសូមឲ្យតុលាការពិចារណាផងដែរអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសចុះថ្ងៃទី 23 តុលា 1991ស្ដីពីបញ្ហាកម្ពុជាត្រង់មាត្រា 1 មាត្រា 21 ត្រង់មាត្រា 21 នៃកិច្ចព្រមព្រៀង ដែលបានគូបញ្ជាក់ថាការដោះលែងឆ្លើយសឹកនឹងជនស៊ីវិលជាប់ឃុំឃាំងទាំងអស់ត្រូវសម្លេចសម្រេចឡើងក្នុងរយៈពេលដ៏ឆាប់បំផុតក្នុងរយៈពេលដ៏ឆាប់រហ័សបំផុតតាមដែលអាចធ្វើបានឃើញថាមុនពេលពីមុនមកមានទ័ពគ្រប់ភាគីជម្លោះនឹងជនស៊ីវិលដែលបានជាប់ឃុំឃាំង គឺនៅពេលអន្តៈចូលមកបានដោះលែងអស់គ្មានសល់ពីព្រោះគ្រប់ភាគីជំនួសត្រូវទៅអង្គុយតុចរចានៅសាកាតាក្តីនៅប៉ារីសក្តីនៅបាត់ដាក្តីនៅពេកាំងក្តីនៅញូវយ៉កក្តីគឺស្មើភាពគ្នាចំពោះមុខច្បាប់ដោយបំភ្លេចចោលទាំងអស់នៅរឿងរ៉ាវពីអតីត ក្នុងគំនិតនេះហើយបានជានៅក្នុងឧបសម្ព័ន្ធទី 5 នៃកិច្ចព្រមព្រៀងបានបញ្ជាក់ច្បាស់ថារដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់អុក្រិតកម្មទៅលើអុក្រិតកម្មដែលកើតឡើងក្នុងអតីតកាលជារួមនៅឆ្នាំ 1961 សន្ធិសញ្ញាទីក្រុងប៉ារីសបានបង្កើតអន្តៈនៅឆ្នាំ 1993
đòi ban lược lên tổ tiền ô hào miên ca tổ tuôn school khmai cơ hôm chia phía kì mùi ao chô ruộng bọc chân áo ban sách ở đây tha kì lược lên tổ ô hơi khâm miên nơi xo tổ áo quay tiết tê bố mà nụ miên tổ kê mình ao bọc chân áo hào có mình ao chô chú mô đàm bây ao kê bọc chân áo ở đây còn tại khmai cơ hôm thua bởi hít ca bọc tê đôi chân này đôi chỉ khmai cơ hôm tôi tại mình men chỉ mê khmai cơ hôm mình men chỉ mê krom đắc nôm Campuchia và chia thập tại nô tê mình ai nơi sao tôi bay ở quay tiệt tê từ tại ba nơi ruồi luôn hốt bị bọt chảo à sai hết ni mê theo vi ca pi xôm ông chung nung chung rách sala tâm bồ mê ta tổ tuôn dốc nơi sàr na rô bọc mê thư vi ca pia cái đây đây pi anh nhạc tạc nâng bạc ca pi ca phốt rô lút nây bọn đăng anh nha xòm rắp ông bơ khét tạc căm nâng tia rôn tạc căm đôi miên trai anh khăn ông miệt tra pram rối miệt tra pram rối muối nâng miệt tra pram rối pram muối nây krom prum toan chân nằm mập bọn pram buôn rối hà sập pram muối rứ bạc ca mân tổ tuôn dốc bọn đăng chào bạc căn ពីអកិតកម្មតាមច្បាប់ជាតិរបស់សហប្រាជ្ញាទី2ប្រកាសនឹងសម្រេចថាសូមឲ្យអង្គជំនុំជម្រះមេត្តាប្រកាសនឹងសម្រេចថាចំលោះចំពោះចំលោះប្រដាប់អាវុធដែលបង្កឲ្យមានអកិតកម្មសង្គ្រាមដែលរំលោភលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12សីហា1949គឺជារឿងរបស់កម្ពុជាប្រជាធិបតេយ្យរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យនិងបកកុម្មុយនីសវៀតណាមនិងរដ្ឋាភិបាលវៀតណាមដែលជាអ្នកបង្កជំនួសចំនួនប្រដាប់អាវុធនេះឡើងមិនមែនលោកកាំងកិច្ចអ៊ីវហៅដូចជាអ្នកបង្កើតចំនួននេះទេសូមឲ្យតុលាការប្រកាសនិងសម្រេចថាលោកកាំងកិច្ចអ៊ីវហៅដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យហើយក៏មិនមែនជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិដោយការចោទប្រកាន់នោះទេហេតុនេះសូមអង្គជំនុំជម្រះមេត្តាលើកលែងចោទប្រកាន់ឈ្មោះកាំងកិច្ចអ៊ីវហើយដូចពីបទចោទខាងលើសូមអរគុណហើយសូមលោកប្រធានមេត្តាអនុញ្ញាតឲ្យសហសិបមេធាវីអន្តរជាតិមេតាធ្វើការសេចក្តីសន្និដ្ឋានបន្តសូមអរគុណសូមអញ្ជើញមេធាវីសហមេធាវីកាពីក្តីអន្តរជាតិMerci, Monsieur le Président, mais étant donné l'heure, je souhaiterais pouvoir commencer demain matin pour ne pas m'interrompre dans à peine une demi-heure si la Chambre le veut. Je n'imagine pas faire seulement mon introduction maintenant et poursuivre demain matin.ដាក់ជូននៅសេចក្តីសន្និដ្ឋានបិទការដេញដោលដោយផ្ទាល់មាត់នៅពេលនេះទេខ្ញុំសូមលើកឡើងនៅថ្ងៃស្អែកព្រឹកមកដោយសារសំណើសុំរបស់មេធាវីការវិក្រ័យអន្តរជាតិជាការសំរុំមួយដោយសារពេលវេលាសវនកម្មនៅរសៀលនេះនៅតែ15នាទីប៉ុណ្ណោះហើយដោយសារនៅក្នុងក្តីថ្លែងគឺទីទីនៃការធ្វើថ្លែងទៅជាប់គ្នាជាវិងការអខានគឺនាំឲ្យមានបញ្ហាលំបាកក្នុងការធ្វើថ្លែងការបញ្ចប់កិច្ចពិភសាដីដោរបស់គាត់ហើយដំណើរនេះសំរុំចឹងអង្គជំរះសម្រាប់ផ្អាកដំណើរការសម្ដនការសម្រាប់ថ្ងៃនេះព្រមនេះហើយសម្ដនការនឹងលើកបន្តទៅធ្វើសម្ដនការនៅថ្ងៃស្អែកចាប់ពីវេលាម៉ោង9ព្រឹកអនុរាជមន្ត្រីឃុំឃាំងនាំជំនួយចាត់ទៅកម្មវិធីឃុំឃាំងវិញហើយឲ្យនាំគាត់មកកាន់សាធារណការវិញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9ព្រឹកជាកំណត់សូមអញ្ជើញក្រុមជើង